នៅក្នុងប្រទេសកម្ពុជាលោកឧត្តមសេនីយ៍ត្រីអត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យបានថ្លែងក្នុងឱកាសចុះទៅសំណេះសំណាលនិងសាកសួរសុខទុក្ខដល់កងកម្លាំងនគរបាលការពារព្រំដែនគោកលេខ815ឈរជើងនៅស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យនាពេលថ្មីៗនេះដោយធ្វើការណែនាំដាស់តឿនដល់កងកម្លាំងនគរបាលឈរជើងជួរមុខខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃក្នុងភូមិសាស្ត្រស្រុកម៉ាឡៃគឺក្រៅពីបំពេញភារកិច្ចការងារស្នូលការពារថែរក្សាបូរណភាពទឹកដីក៏ត្រូវតែពង្រឹងនិងបង្ការទប់ស្កាត់បទល្មើសឆ្លងដែនខុសច្បាប់គ្រប់ប្រភេទរួមនឹងពលករខ្មែរឆ្លងដែនខុសច្បាប់ឲ្យមានប្រសិទ្ធភាពការលើកឡើងរបស់លោកស្នងការនគរបាលខេត្តបន្ទាយមានជ័យនៅពេលនេះបន្ទាប់ពីមានសេចក្តីរាយការណ៍មកថានៅច្រករបៀងក្នុងភូមិសាស្ត្រស្រុកម៉ាឡៃកន្លងទៅថ្មីៗនេះមានម៉ូតូគេចពន្ធត្រូវបានឈ្មួញនាំចូលខុសច្បាប់បំរុងដឹកតាមរថយន្តចូលមកក្នុងខេត្តបន្ទាយមានជ័យប៉ុន្តែត្រូវបានសមត្ថកិច្ចចាប់ឃាត់